ជំរាបសួរបងប្អូនទាំងអស់គ្នាតើបងប្អូនដឹងទេថាអ្វីទៅជាដានងងឹតរបស់យានតោះរងចាំទស្សនាជាមួយខ្ញុំទាំងអស់គ្នាតើបងគិតថាយើងអាចជិះដំណើរទៅមុខបានដោយសុវត្ថិភាពដែរឬទេខ្ញុំគិតថាអាចទៅបានបងហាមកខ្ញុំមើលឃើញណាមកចាក់អញ្ចឹងតើបងគិតថាយើងអាចបោះស្ដាំដោយសុវត្ថិភាពដែរឬទេមានអីបងយើងបត់បានតើហាមិញខ្ញុំអត់ឃើញគាត់អញ្ចឹងដែនងងឹតគឺជាកន្លែងដែលអ្នកបើកបងមិនអាចមើលតាមកញ្ចក់ពីក្រោយបានយានមួយមួយមានដែនងងឹតផ្សេងផ្សេងគ្នាយានយន្តកាន់តែធំដែនងងឹតកាន់តែច្រើនសម្រាប់រថយន្តតូចដែនងងឹតដែលមាននៅផ្នែកខាងឆ្វេងនិងខាងស្ដាំនៃយានសម្រាប់រថយន្តធំដែនងងឹតមាននៅផ្នែកខាងឆ្វេងខាងស្ដាំខាងមុខនិងខាងក្រោយនៃយានដូចនេះអ្នកបើកបរត្រូវងាកមើលឆ្វេងមើលស្ដាំនិងមើលកញ្ចក់ជំនួយមុនពេលចេញដំណើរចេញបដូរគន្លងបាត់ឆ្វេងបាត់ស្ដាំនិងឈប់ឬចតដើម្បីកាត់បន្ថយដែនងងឹតរបស់យានអ្នកត្រូវបំពាក់កញ្ចក់ជំនួយដល់ការមើលដែនងងឹតមិនត្រូវដាក់វាំងននឬតាំងវត្ថុលំអផ្សេងផ្សេងនៅកញ្ចក់មុខនិងកញ្ចក់ចំហៀងរថយន្តដែលបណ្ដាលឲ្យបាំងមើលមិនឃើញអ្នកប្រើប្រាស់ផ្លូវផ្សេងទៀតចំពោះអ្នកប្រើប្រាស់ផ្លូវផ្សេងទៀតត្រូវជៀសឲ្យឆ្ងាយពីដែនងងឹតរបស់យានដែលបានរៀបរាប់ខាងលើព្រោះអ្នកអាចប្រឈមមុខនឹងគ្រោះថ្នាក់ផលិតដោយសហភាពសហព័ន្ធយុវជនកម្ពុជាសហការផលិតដោយក្រសួងសាធារណការអ្នកដឹកជញ្ជូននិងគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោក